โครงการសូមលំអរការជម្រាបសួរពុកម៉ែមីងបងប្អូនទាំងអស់ដែលតាមដាននៅទស្សនានៅវីដេអូរបស់ខ្ញុំបាទនៅក្នុងពេលវេលាគ្រាឱកាសថ្ងៃនេះសុខសប្បាយទេបងប្អូនខានជួបគ្នាយូរហើយនៅក្នុងថ្ងៃនេះប្រហែលជាបងប្អូនសុខសប្បាយដូចខ្ញុំហើយមើលទៅនោះហ្នឹងហើយមនុស្សយើងវាមិនមែនសប្បាយរាល់ថ្ងៃទេបងប្អូនមានពេលខ្លះក៏កើតទុក្ខមានពេលខ្លះក៏សប្បាយដែរទៅតាមដូចជាពេលវេលានឹងពេលម៉ោងអញ្ចឹងពេលខ្លះយើងមានលុយក៏វាមិនប្រកាសថាសប្បាយចិត្តដែរហើយយើងអត់លុយក៏មិនប្រកាសថាយើងក៏សប្បាយចិត្តដែរនឹងហើយហើយមិនខុសពីខ្ញុំប្រហែលទេខ្ញុំនឹកពុកម៉ែមិនមានបងប្អូនមែនតើព្រោះអីប្រហែលថ្ងៃនេះសារមានកិច្ចការងាររវល់ទៅតាមបណ្ដាខេត្តជូនម៉ាក់ទៅធ្វើបុណ្យដល់អញ្ចឹងទៅអត់បានចេញវីដេអូឲ្យពុកម៉ែមិនមានបងប្អូនបានសម្ដាប់កំធុញនឹងខ្ញុំណាពុកម៉ែមិនមានបងប្អូននឹងហើយខ្ញុំនិយាយដូចនិយាយលេងសើចជាមួយពុកម៉ែមីងបងប្អូនអញ្ចឹងថ្ងៃនេះខ្ញុំចង់មានប្រធានបទមួយដែលលើកឡើងអំពីបញ្ហាខ្លះខ្លះនៅក្នុងបញ្ហានៅព្រះពុទ្ធសាសនាផងដែរដែលសប្តាហ៍ប្រជាជនឬក៏អំពូមីងមីងម៉ែទាំងអស់គឺគាត់កាន់នៅយកព្រះពុទ្ធសាសនាហើយអ្នកខ្លះទៅក៏គាត់កាន់ខាងគ្រីស្ទានផងដែរអញ្ចឹងរាល់ការកាន់សាសនានេះយើងមិនបានបង្ខិតបង្ខំឲ្យបុគ្គលណាមួយឲ្យចូលថាយើងទៅចូលសាសនាគ្រីស្ទានទៅឬក៏ខាងព្រះយេស៊ូវទៅក៏ខាងព្រះពុទ្ធសាសនាទៅអីទេអាហ្នឹងស្ថិតទៅលើតាមបងប្អូនឆ្លាញ់ចោះហ្នឹងហើយក៏មានបងប្អូនខ្មែរខ្លះគាត់កាន់ខាងគ្រីស្ទានដែរហ្នឹងហើយហ្នឹងគឺតាមការយល់ឃើញរបស់គាត់យើងអត់អាចទៅអូទាញគាត់បានទេណាបងប្អូនហ្នឹងហើយអញ្ចឹងប្រធានបទខ្ញុំថ្ងៃនេះចង់លើកឡើងអំពីបញ្ហាបុគ្គលមួយចំនួនដែលគាត់មិនពេញចិត្តទៅនឹងវត្តច័ន្ទបច្ចោតរតនារាមហាវត្តសុទ្ធដែលមានការគ្រប់គ្រងពីព្រះគុណម្ចាស់ធម្មវនៈវិស័យច័ន្ទតមនីអញ្ចឹងក៏មានបុគ្គលខ្លះក៏មានការនិយាយពីចំអកលោកលើយនិងពីថ្មេះតេះដៀលមួយចំនួនដែលមិនសមគេថាវាមិនសមអ្នកខ្លះទៅក៏មានការនិយាយថាព្រះអង្គច័ន្ទមនីគឺមានខ្សែអីចឹងទៅការកសាងនឹងវាមានហេតុផលចេះចេះចឹងទៅណាខ្ញុំឃើញវីដេអូខ្លះនឹងចេញមកនឹងខមមិនដូចជាពាក្យខ្លះដូចជាពិបាកស្ដាប់ហ្មងបងប្អូនពេលខ្លះក៏និយាយអសរោះដោយពីកាលមុនខ្ញុំឃើញវីដេអូអ្នកណាទេផុសតាម TikTok ភ្លើងឆេះផ្ទះគាត់ទៅបាយជាដៀលគុណម្ចាស់វិញវាអត់ត្រូវនឹងហើយខ្ញុំធ្លាប់ចេញវីដេអូនិយាយដែរអញ្ចឹងខ្ញុំអត់ចង់និយាយរឿងហ្នឹងទៀតទេខ្ញុំឃើញបងបងដែរគាត់ជាអ្នកសារព័ត៌មានដែរគាត់យកវីដេអូផុសនៅក្នុងបណ្ដាញសង្គម YouTube Facebook TikTok ហ្នឹងគាត់បានយកព័ត៌មាននៅខាងវត្តសុទ្ធហ្នឹងជារៀងរាល់ថ្ងៃគឺគាត់ថតអំពីបញ្ហាកសាងនៅសមិទ្ធផលនានានៅក្នុងទីវត្តហ្នឹងគាត់ថាអូនអើយសប្តាហ៍នេះអ្នកថាចិត្តថាទៅអ្នកធ្វើចិត្តធ្វើទៅចិត្តរីកដោះដាលទៅហ្នឹងហើយព្រោះព្រះអង្គលោកគាត់បានខឹងឬក៏មានការតបតទៅលើបុគ្គលណាមួយទេព្រោះព្រះអង្គលោកគាត់បានប្រើទូរស័ព្ទយើងនិយាយចឹងណា
ទោះបីអ្នកនិយាយដូចព្រះអង្គលោកថាអ្នកនិយាយល្អពីអាត្មាក៏បានលុយអ្នកនិយាយពីអាក្រក់ពីអាត្មាក៏បានលុយអើហើយមានគេស្រឡាញ់អាត្មាអ្នកអពកវលក៏ស្រឡាញ់អាត្មាកោសក៏ស្រឡាញ់អាត្មាអ្នកសាកពេញខ្លួនក៏ស្រឡាញ់អាត្មាអានឹងក៏លោកទទួលទាំងអស់ហ្នឹងហើយយើងចង់និយាយអញ្ចឹងណាហើយម្យ៉ាងវិញទៀតនៅក្នុងវត្តច័ន្ទបច្ចុរតនារាមហាវត្តសុទ្ធនេះឃើញមានការរីកដុះដាលដូចផ្សិតអញ្ចឹងមានបងបងក៏ថាអើយអូនអើយអូនឯងមកមកវិញមិនដឹងថាយ៉ាងម៉េចទេឥឡូវនេះសប្តាហ៍ថ្ងៃនេះគេថាការកសាងនៅវត្តសុទ្ធនឹងមានការខ្នះខ្នែងខ្លាំងណាស់រីកដុះដាលដូចផ្សិតអញ្ចឹងនឹងរីកដុះដាលដូចផ្សិតអញ្ចឹងគឺបានលឿនណាស់ហើយក៏អ្នកយោសាព័ត៌មាននឹងគឺខាត់ខិតខំខ្លាំងមែនទែនបងប្អូនហើយបើយើងនិយាយទៅអ្នកដែលថ្មេះតេះដៀលនោះនៅថ្មេះតេះដៀលទៅហ្នឹងហើយហើយរីចម្រើននឹងរីចម្រើនទៅវត្តកូនម្ចាស់នោះឯងហើយយើងថ្មេះតេះដៀលនេះណាបងប្អូនខ្ញុំចង់និយាយបន្តិចកុំខ្វល់យើងខិតខំទៅក្រុមគ្រួសារយើងទៅយើងស្រឡាញ់បុគ្គលណាក៏ស្រឡាញ់ទៅយើងស្រឡាញ់វត្តណាក៏ស្រឡាញ់ទៅយើងស្រឡាញ់ព្រះសង្ឃណាក៏ស្រឡាញ់ទៅព្រោះគ្មានអ្នកណាហាមឃាត់ទេយើងកុំថាទេគុណម្ចាស់មនីលោកមិនបានបង្ខិតបង្ខំឲ្យបុគ្គលណាឲ្យទៅចូលចិត្តលោកទេអ្នកដែលគេទៅអ្នកដែលគេទៅឃើញផ្ទាល់គេស្រឡាញ់ព្រះអង្គហើយយើងប្រើភាសាស្រឡាញ់ចុះគាត់ចូលចិត្តព្រះអង្គហើយគាត់ទុកចិត្តហើយបានជាគាត់នឹងទៅដល់ទីកន្លែងព្រះអង្គផ្ទាល់ដែលគាត់ទៅសុំទឹកមួនគាត់សុំសេចក្តីសុខពីខាងវត្តអីចឹងទៅគាត់សុំកន្លែងលោកអ៊ូសួងដែលជាទីសក្ការៈនឹងទៅណាដល់តែពេលគាត់សុំទៅវាបានសម្រេចដូចជាការងារលក់ដូរលក់ដីធ្លីដីអីចឹងទៅអ្នកលក់បន្លែលក់អីលក់មាសលក់អីទៅដល់ពេលគាត់ទៅដល់ទីហ្នឹងគាត់សុំប្រកបឬក៏គាត់ប្រកបមុខរបរអាជីវកម្មក៏លក់ដាច់អីចឹងទៅអានេះវាមានហេតុចឹងដែរហើយវីដេអូនេះខ្ញុំចេញមកមានបងប្អូនខ្លះក៏ថាបើអញ្ចឹងមែនហ្នឹងគេទៅភ្លុកទឹកភ្លុកដីអស់ហើយក្នុងមួយថ្ងៃបងប្អូនយ៉ាងអន់ក៏5,000ទៅ6,000អ្នកដែរតែបើសិនក្នុងថ្ងៃបុណ្យទានឬក៏ថ្ងៃសម្ពោធឆ្លងសមិទ្ធផលណាមួយយ៉ាងអន់ក៏80,000អ្នកដែរមនុស្សច្រើនណាស់ណែនតាន់តាប់តែម្ដងហ្នឹងនេះខ្ញុំនិយាយប្រាប់ត្រង់ដែលបងប្អូនខ្លះអត់បានទៅមិនមែនថាខ្ញុំរុញច្រានឲ្យពុកម៉ែមិនមានបងប្អូនទៅទេសន្តិដ្ឋនៅលើអបនិស័យរបស់ពុកម៉ែមិនមានបងប្អូនដែលមានចង់ទៅក៏ទៅចោះមិនចង់ទៅក៏បានដែរហើយអ្នកខ្លះគេថាគុណម្ចាស់បោកយកលុយគេគុណម្ចាស់អត់ដែរបានបោកយកលុយណាគេមកកាក់ម៉ាស៊ីនទេមានតែគេយកលុយមកឲ្យគុណម្ចាស់វិញយើងនិយាយចេះហ្មងតាណាគ្រាន់តែហាមាត់ថាអូគុណម្ចាស់ចង់កសាងតនេះគុណម្ចាស់ចង់កសាងតនោះលុយគឺចូលឈឹបឈឹបតែម្ដងណាហើយសួរថាគុណម្ចាស់លោកដែរបានទៅបោកណាគេមានបុគ្គលខ្លះថាគុណម្ចាស់មានការបោកប្រាស់មិនមែនទេទៅមើលខ្លួនឯងបានដឹងបងខ្ញុំមួយខ្ញុំនិយាយរឿងពិតឲ្យបងប្អូនបានដឹងគាត់ដែរបានទៅឯងតែគាត់ចង់ទៅឃើញតែគាត់លឺពាក្យសម្ដីបុគ្គលម្នាក់ដែលគាត់និយាយប្រាប់ថាគុណម្ចាស់មនីរស់តែលុយចាយមិនបានផងក្រណាខ្ញុំថាអ៊ំបងបើមិនទាន់ឃើញកុំទាន់និយាយទៅឃើញច្បាស់សិនសម្រាប់គុណម្ចាស់លោកអត់ខ្វះទេតែលោកគឺជាព្រះសង្ឃមួយដ៏បរិសុទ្ធដែលលោកប្រកាន់ខ្ជាប់នៅព្រះធម៌វិន័យទី1មិនកាន់លុយ
មិនចូលចិត្តនៅរបស់របរដែលហឺហាដូចជាទូរស័ព្ទជាដើមលោកអត់កាន់ទេបុគ្គលណាជេរព្រះអង្គក៏លោកមិនដឹងបុគ្គលណាស្អប់ព្រះអង្គក៏លោកមិនដឹងបុគ្គលណាដែលស្រឡាញ់ព្រះអង្គក៏លោកមិនដឹងណាប៉ុន្តែព្រះអង្គដឹងថាបុគ្គលនឹងមិនម៉េចលោកអាចដឹងណាដូចឧទាហរណ៍ថាមានបុគ្គលមួយឈឺបុគ្គលនឹងនៅចម្ងាយ100ម៉ែត្រ10ម៉ែត្រក៏ដោយតែលោកដឹងលោកទៅជួយហើយណាយើងនិយាយខ្ញុំនិយាយចឹងត្រូវហ្នឹងបងណាតរតែឃើញជាក់ស្ដែងបានដឹងហើយបើខ្ញុំនិយាយចេះមកថាខ្ញុំនឹងមានខ្សែបពពួកអីណាយនេះអត់ទេខ្ញុំអត់មានជាប់ខាងញាតិសន្តានរបស់គុណម្ចាស់ទេអត់មានទេអត់មាននិយាយកាន់ជើងព្រះអង្គអីទេគាត់ថាការឃើញនេះគឺខ្លួនឯងផ្ទាល់តែម្ដងបងប្អូនឃើញផ្ទាល់ខ្លួនឯងជាក់ច្បាស់ខ្លួនឯងគ្មានអ្នកណាមកក្លុកខួរយើងបានទេនោណាក៏ដោយណាកុំជឿពាក្យសម្ដីបុគ្គលណាមួយយើងស្រឡាញ់ប្រសងណាយើងចូលចិត្តប្រសងណាយើងចូលចិត្តវត្តណាចឹងទៅទៅមានអ្នកណាហាមទេហើយយើងកុំជន់បលិពុទ្ធសាសនាអីសុទ្ធតែសាសនាពុទ្ធទាំងអស់ហ្នឹងវត្តណាដែលមិនកាន់ពុទ្ធសាសនាទីវត្តហើយប្រសងអង្គមួយចំនួនក៏អញ្ចឹងដែរបើមិនស្រឡាញ់ទេកុំចេញអាវីដេអូអីនាំឲ្យគេជេរអីទេវាគ្មានប្រយោជន៍ទេកុំចង់ល្បីអាសាគេជេរនឹងវាអត់ប្រុសណាជុំការទៅដូចមានប្រសងអង្គណាទេខ្ញុំអត់ចាំចេញវីដេអូមកថាគុណម្ចាស់នឹងវាអញ្ចែមួយអញ្ចែមួយរឿងវាវែងឆ្ងាយច្រើនណាអាញ៉ៃទៅហើយយើងបូជាសង្ឃយើងទៅឆ្លោះគ្នាមិនកើតអូយនិយាយទៅនាំមកវែងឆ្ងាយទេខ្ញុំខ្លាចបាបទៀតណាណាហើយខ្ញុំមិនបង្អាប់ទេប្រសង30ថ្ងៃតើរបរទំនើបណាណាហើយអ្នកប្រកាន់ខ្ជាប់នៅប្រធមវិន័យវាមានតិចតែយើងកុំគិតយើងគោរពទៅយើងធ្វើបុណ្យឲ្យបានច្រើនទៅគំថាអេប្រសង់អង្គនឹងវត្តនឹងខ្ញុំអត់ចូលចិត្តបាទគេផ្សេងគេចូលចិត្តចឹងទៅហើយយើងមើលមិនដឹងចិត្តនោះម្នាក់ការស្រឡាញ់វាមានខុសគ្នាបងប្អូនវាអត់ដូចគ្នាទេក៏មកអាងអីឆ្លោះគ្នាអាងអីឆ្លោះគ្នាតែរឿងពុទ្ធសាសនាវាគ្មានប្រយោជន៍អីមកវិញខិតខំធ្វើបុណ្យទៅសំកុសលទៅកាន់សីល5កាន់សីល8ទៅទៅវត្តទៅវារៀនសមាធិសមាអីទៅណាកុំឆ្លោះគ្នាកុំថ្មីតែដៀលគ្នាយើងគួរតែផ្សព្វផ្សាយព្រះពុទ្ធសាសនាមានការរីចម្រើនទៅដោយវត្តសុទ្ធចឹងទូទោថាសមិទ្ធផលនានាចឹងព្រះអង្គលោកថាជារបស់កម្មសិទ្ធិរបស់លោកឯងគ្រាន់តែជាឈ្មោះកម្មសិទ្ធិទេប៉ុន្តែការប្រើប្រាស់នឹងយើងសួរអញ្ចេះឧថោស្ពានអូលោកជំទាវសៀងច័ន្ទហេងគាត់បានផ្ដួចផ្ដើមធ្វើទូថាស្ពាននឹងធ្វើឲ្យញាតិញោមបរិស័ទមិនឲ្យដើរឬក៏មិនឬក៏ទូឲ្យគាត់នឹងគុណម្ចាស់ហ្នឹងដើរតែពីរនាក់អត់ទេគាត់តែមានឈ្មោះជាកសាងនៅឈ្មោះវត្តទេប៉ុន្តែសមិទ្ធផលនានានឹងប្រៀបបានដូចជារបស់យើងអញ្ចឹងណាមិនបានខ្ញុំថាជារបស់យើងមិនពុកម៉ែមិនឆ្ងល់ហើយជារបស់យើងយ៉ាងម៉េចពេលណាដែលយើងទៅយើងជួយថែរក្សាគ្នាណាព្រោះគុណម្ចាស់លោកអត់បានមើលសពទេអូថោរិបន្ទប់ទឹកបរិស្ថានអនាម័យនៅក្នុងវត្តណា
ទុកដូចជាក្នុងផ្ទះរបស់យើងអញ្ចឹងបើយើងថាឯងសម្រាមឯងខ្វល់ក្នុងវត្តបោះចោលព្រោះអានឹងយើងមិនមែនជាអ្នកជួយថែរក្សាទេណាដោយប្រគុណអញ្ចឹងមិនថាឯងប្រគុណនឹងវត្ថុក្លិនជូរអីស្អាតអីមិនយ៉ាងម៉េចអាចដោះបានក៏ដោះទៅសួរថាបានប្រយោជន៍អីខ្លះបានបុណ្យហើយបើយើងទៅយើងថាអញខ្វល់អាណាស្អីស្អីទៅអាសម្រាមមិនមិនអញមានរឿងឯងខ្លាចថោកអីចឹងទៅហ៎ហើយសួរយើងបានបនឬក៏បានបាបហើយព័ត៌មានមួយទៀតដែលបានដេកឡើងអំពីគុណម្ចាស់ព្រះអង្គទេសនាពីថ្ងៃមុនថាញាតិញោមពុទ្ធបរិស័ទអើយសម្រាមច្រើនណាស់នៅក្នុងវត្តហ្នឹងអាត្មាហ្នឹងឬមិនអស់ទេលោក30អង្គជាងហ្នឹងលើមិនអស់ទេបើញាតិញោមម្ដងមកម្ដង4 5000អ្នក10000អ្នកហើយសម្រាមនោះម្នាក់ម្នាក់មួយម្នាក់មួយហើយចុះសម្រាម2ទៅក្នុងម្នាក់សម្រាម2ទៅអាត្មា30អ្នកឬប្រមាណឬមួយយំតាន់អស់ផងណាយើងគួរអនុត្តលោកពេលខ្លះព្រះអង្គត្រូវមានការមុនចេញទៅក្រៅភារកិច្ចជីវិខែតមួយទៅខែតមួយអូក៏នឹកឃើញអាណិតញាតញោមនៅក្នុងវត្តនេះច្បាស់ជាមកចាំទទួលទឹកមុនទទួលអីហើយលោកមុនមកទំយប់ក៏មានដែរហើយយើងយ៉ាងម៉េចទៀតណាក៏រោគក្តីសុខដាក់ឲ្យវត្តហ្នឹងយើងរោមិនបានផងហើយយើងចាំទ្រោកក្តីសុខអ្នកដតីរោគក្តីសុខខ្លួនឯងហ្នឹងវាយ៉ាងម៉េចណាពេលខ្លះខ្ញុំទៅវត្តហ្នឹងច្រើនដងហើយ7 8ដងហើយហើយព្រះអង្គលោកបកចង្ការអាចមាន2ពេលនឹងហើយវាចៃដន្យទេពេលក្រានព្រះអង្គបកពេលយប់ម៉ោង6 7ហ្នឹងព្រះអង្គបកញាប់ដោយសារពេលហ្នឹងខែតិចខែនេះវាខែក្តៅអញ្ចឹងព្រះអង្គលោកចេញអត់បានទេពេលខ្លះនោះព្រះអង្គលោកត្រូវការសម្រាអីចឹងទៅប៉ុន្តែញាតិញោមខ្លះអត់ទេមកដល់ភ្លាមសួរហ្មងសួរថាព្រះអង្គនៅឯណាព្រះអង្គគង់នៅតាណាតាណេអញ្ចឹងទៅថាខ្ញុំអត់ដឹងទេតែខ្ញុំមិនមែនខាងនឹងទេខ្ញុំមិនមែនថាគណៈកម្មការអាចារ្យវត្តអីទេគាត់ថាមកកំសួរបើមកឲ្យព្យាយាមទៅសម្រាប់ទៅមួយយប់ពីរយប់ទៅវាមកប្រមាណទេបើយើងចង់មកជួបព្រះអង្គផ្ទាល់ចង់បានទឹកមុននឹងហើយបើយើងមកមកម្នាក់ម្នាក់គិតតែចង់បានភ្លឹបភ្លឹបហើយសួរថាអ្នកណាដែលគេចេញមើលភ្លឹបភ្លឹបឲ្យយើងបានចុះគេអ្នកដតីគេចេះតស៊ូបានហើយយើងមកដល់យើងសួរគេដូចសួររោគព្រះអង្គឆាន់នៅឯណាព្រះអង្គគង់ស្នាក់នៅឯណាអាចទៅប្រាប់មិនទៅបីយើងដឹងកន្លែងយើងប្រាប់ដែរណាអញ្ចឹងមើលមើលយាយយាយមើលយាយយាយតស៊ូណាក៏មិនដែរមកសួរយើងឯណាវាខ្លាំងតែអាក្មេងក្មេងឬក៏ចាស់ចាស់មួយចំនួនហ្នឹងមកសួរហើយអូនអើយគុណម្ចាស់បក់មកប៉ុន្មានថាមកអ៊ំរឿងបក់នេះខ្ញុំអត់ហ៊ានថាហ៊ានតនីទេវាមិនទៀងណាជុំការបងប្អូននៅព្រះអង្គបក់បងប្អូនមិននៅទេព្រះអង្គទៅតាមខេតអ្នកខ្លះដេកចាំមកយប់ពីរយប់អីក៏មានដែរហើយខ្ញុំប្រាប់ទៀតទៅបីទៅខ្ញុំមកវាមុតខ្ញុំដេកចាំ3យប់បានព្រះអង្គមកដល់ណាហើយកំភៃយើងថាកំភៃអត់បាយញ៉ាំកំភៃកន្លែងសម្រាកមានកទេលឯនឹងបោះតង់អីអាចតង់សម្រាកបានក៏បោះទៅមកយប់ពីរយប់ទៅហើយបាយនឹងបងបងដែរគាត់អ្នកដាំស្លនៅក្នុងទីវត្តនឹងសម្រាប់ចុងភៅធ្វើឲ្យពួកសន្តិសុខញ៉ាំនៅនឹងយើងញ៉ាំជាមួយគាត់ទៅយើងសុំគាត់ទៅណាអានឹងបើថាយើងខ្វះថាវិការតិចតួចបើអាចមានសមត្ថភាពនឹងដេកទស្សនៈទៅនេះខ្ញុំប្រាប់ឲ្យអស់ហ្មងឯនេះបន្ទប់ទឹកមានទឹកអីមានមួយធម្មតាទេអានឹងយើងរងចាំទៅក៏មកដល់ប្រទេសបតាមអីហ្នឹងមិនបាច់ទេហើយបើទៅមួយខ្ញុំខ្ញុំមិនមែនអីថៃទេខ្ញុំទៅមួយម៉ាក់ខ្ញុំអត់បខំទេហើយម្នាក់ទៅមួយខ្ញុំខ្ញុំប្រាប់ទៀតបើទៅបញ្ញាមិនបាច់ទៅទេណាព្រោះខ្ញុំអត់ទៀងទេខ្ញុំថាយ៉ាងអន់ក៏មិនយប់ដែរបើថាមានការងារអីចាំបាច់អាចនៅបានពីរយប់
តែបើថាបញ្ញាប់ថាអេខ្ញុំមកបញ្ញាប់ធ្វើការស្អែកអីល្ងាចអីអំបាច់ទៅឯងនៅផ្ទះទៅវាហត់ដែរបងបើហត់បើកឡានណាមិនធម្មតាទេណាពីសៀមរាបទៅកំពង់ឆ្នាំងគេគិតមើល300ផ្លែគីឡូហើយបើថាអ្នកអំពីងគេចិត្តជាងយើងគេអាចវិលល្ងាចបកព្រឹកវិញបានហើយយើងពីនឹងមកបកត្រង់ម្ដងនេះមកប្រហែលណាអានឹងខ្ញុំឲ្យយោបល់កុំខ្វល់ពេលទៅរឿងបាយទឹកលឹងរៃសម្រាប់នឹងយើងសុំគុណម្ចាស់ស្នាក់តានេះមកយប់ពីយប់អីចឹងទៅដើម្បីជួបព្រះអង្គចឹងទៅព្រោះព្រះអង្គលោតទៀងចុងកាលព្រះអង្គទៅតានេះព្រះអង្គមុនទៅខេត្តនេះទៅខេត្តនោះចឹងទៅយើងមើលមិនដឹងហើយបើយើងទៅមួយមួយសន្ធប់ចង់បានទឹកមុនយកមកវិញអានឹងហៅថាមនុស្សអត់ចេះអត់ទ្រាំចង់បានលឿនពេកណាហើយម្យ៉ាងវិញទៀតយើងកុំឆ្លោះគ្នារឿងពុទ្ធសាសនាវិញប្រយោជន៍ទេខិតខំខ្លួនឯងទៅសន្សំខ្លួនឯងទៅព្រះអង្គកសាងអីក៏កសាងទៅណាអាមអាមមិនបានចូលលុយហើយនឹងខ្មេះតេដៀលទៀតវាបាបខ្លាំងណាណាមកយើងមើលដូចលោកជំទាវសៀងច័ន្ទហេងគាត់កសាងសមិទ្ធផលនានាតាមទីវត្តក្នុងប្រទេសកម្ពុជារបស់យើងបនគាត់យុទ្ធនាអស់យើងខំខំឲ្យបានផាផែគាត់ទៅបានផាផែក៏បានតិចដែរកុំអាក្រឲ្យអត់បន់ទៀតអាក្រឲ្យជឿពាក្យញុះញង់របស់សម្ដីបុគ្គលអ្នកដតីទៀតវាគ្មានប្រយោជន៍ទេយើងខំធ្វើទៅ100 200 500យើងតាមសទ្ធាយើងទៅចូលអបនិស័យទៅវាបានបន់ជាងណាកុំជឿគេអាគេបោកជឿហ្មងខ្ញុំនិយាយអញ្ចឹងហ្មងមនុស្សយើងអាមនុស្សស្មោះត្រង់នេះគេមិនងាយជឿទេអាគេបោកលឿនណាអាសម្ដីដែលគេនិយាយផ្អែមហ្នឹងអូយអាផ្អែមរឿងលួយណាជឿគេខ្លាំងណាបាទគេសម្ដីរៀងកាចតិចតិចហ្នឹងខឹងគេទៀតខ្ញុំប្រាប់បាទកដៅធិរៈតិចស៊ីជ្រៅបាទសម្ដីមឹះមឹះអាមឹះមឹះផ្អែមអូយអូនអូយបងចេះមួយចេះមួយអូអាហ្នឹងកុំអត់ទៅទុកចិនម៉ានទេហើយបើថារឿងសម្ដីរឿងលះលះរឿងកាចតិចតិចអានឹងអូខេមនុស្សយើងស៊ីជោដល់ស៊ីជោគេបោកអស់យើងមើលសង្គមសពថ្ងៃទៅចាញ់បោកផ្ទះចាញ់បោកដីធ្លីដោយសារអញ្ចឹងអូប្រហែលខែមុនដូចជាចាញ់រឿងអារឿងដីចាច់ដីជួនប្រជាពលរដ្ឋហើយបងប្អូននឹងជឿហើយជឿទៅអូយ៉ាងការទៅអញ្ចែកដីបងប្អូនអើយចូលម្នាក់400 400ឡើង400ចោលគេស៊ីដាច់ប៉ាត់ឆ្ងល់ថាគាត់ជឿវាហួសហេតុពេកហើយបើសិនវាមានវាមិនធ្វើឲ្យខ្លួនវារីចម្រើនទៅវាមកបោកយើងធ្វើអីវាបោកបានតែបងប្អូនជាបរតមួយចំនួនតាមជនបទហ្នឹងប៉ុន្តែបងប្អូនជាបរតឲ្យឃើញវីដេអូនេះហើយខ្ញុំប្រាប់បន្តិចកុំចាញ់បោកពួកអស់ហ្នឹងបើថាអីអញមានលុយ30000 40000ដុល្លារធ្វើផ្ទះមួយនៅស្រុកស្រែតាវិឡាកូនកាត់វិឡាតូលឯងមុំអាចតម្លៃបានធ្វើបានធ្វើនៅស្រុកស្រែហ្នឹងទៅបងលួសក៏ដោយក៏ហានិភ័យដែរមិនអត់ទេណានេះខ្ញុំនិយាយរឿងក្រៅប្រធានបន្តិចអញ្ចឹងវីដេអូនេះខ្ញុំមានតែប៉ុណ្្នឹងដើម្បីចែកជូនដល់បងប្អូនកុំឆ្លោះគ្នាអីជឿមិនជឿសាច់លើខ្លួនឯងទៅចង់ទៅឬក៏មិនចង់ទៅអានឹងក៏ខ្លួនឯងទៅចង់ធ្វើឬក៏មិនចង់ធ្វើតែខ្លួនឯងទៅគេថាថាចេះតែថាណាធ្វើចេះតែធ្វើដល់ពេលអាចធ្វើថាចេះថារីចម្រើនវត្តណោះរីដុតផ្សិតបងមួយក៏ប្រាប់ថាអូយគេមានអ្នកខមមិនខ្លះក៏ពេញចិត្តខមមិនខ្លះគេថាអញ្ចឹងថាមួយថាឡើងថាចុះវត្តសុនរីកដូចផ្សិត
វិហារក៏បានសាលាឆាន់ក៏បានអូបានព្រះព្រះវិញមិនដឹងកសាងព្រះប្រមាណទេដែលគេដឹកចូលនោះហើយតាមវត្តខ្លះនោះរួចតែព្រះមួយអង្គថ្វាយគុំចង់ឃើញផងហើយយើងថាអ្មេចជួងការទៅគណៈកម្មការឆ្លួគ្នាលោកនងលោកនឹងអាចារ្យឆ្លួគ្នាទៅដើមធ្វើអាចារ្យទៅដើមធ្វើគ្រូសង្គ្រាចវាគ្មានប្រយោជន៍ចង់ធ្វើធំតែចង់ធ្វើធំវាអត់ចេះចឹងយើងមុននឹងធ្វើធំយើងមើលខ្លួនឯងដែរមិនមែនថាអត់ទេសប្ដថ្ងៃនេះនេះមិនថាឯងបួសចាស់ភាសាឬឯងទៅបួសក្មេងឯងចង់ធ្វើធំយើងមើលតាមនេះដែរមិនជាចង់ឡើងឡើងទេកុំឆ្លោះគ្នារឿងធ្វើធំធ្វើតូចឲ្យសំខាន់នឹងខ្លួនឯងទៅទៅរួចអត់ជុំការធ្វើធំខ្លាំងនោះរួចអស្ចេះអសមិនចេះសេផងហើយយើងថាម៉េចណាអញ្ចឹងវីដេអូនេះមានតែប្រព័ន្ធនឹងដើម្បីចែកជូនដល់ពុកម៉ែមីងបងប្អូននិយាយរៀងខឹងបន្តិចដោយសារតែមានអ្នកខ្លះមិនពេញចិត្តនៅវីដេអូដែលខ្ញុំបានចេញវគ្គមុនអំពីបរិស្ថានថាខ្ញុំនឹងវាចេញចេះអញ្ចឹងទៅក៏ពិតបងប្អូនដែលគាត់ទៅនឹងគាត់អត់សូវបានជួយថែសារទេសម្រាប់វាច្រើនវត្តនោះគាត់ក៏វត្តចោលទៅក៏ញ៉ាំហើយក៏ដាក់តាមគោលឈើគាត់អញ្ចឹងទៅអានឹងគឺសភាពឃើញជាក់ស្ដែងចឹងសូមពុកម៉ែមីងបងប្អូនទាំងអស់ដែលគាត់បានទៅកាន់ទីវត្តរបស់គុណម្ចាស់វណ្ណៈបសីចន្ទមនីសូមមេត្តាជួយសម្អាតនៅបរិស្ថានអនាម័យបន្ទប់ទឹកនិងជុំវិញវត្តទាំងអស់កុំឲ្យមានសម្រាមឯសោះបើសិនបើមានធ្វើឲ្យបុគ្គលមួយចំនួនមានការចោទថា recommend ឬក៏ថ្មីតេដៀលនៅវត្តនឹងជាមិនខានទេអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងជូនពរពុកម៉ែមីងបងប្អូនទាំងអស់ការធ្វើដំណើរទៅកាន់ទីកន្លែងមួយសូមមានសុខភាពសុខសប្បាយទាំងការទៅទាំងការមកសូមឲ្យទៅសុខមកសុខផងដែរអញ្ចឹងខ្ញុំថនសុជាសូមអរគុណនិងសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយថ្មីៗបន្តទៀតបាយបាយ